ចាជាមួយនឹងពួកអក្រិតជនចោលឈានពានទឹកដីគឺចូលរួមបំផ្លាញជាតិដូចគ្នា ការបោះឆ្នោតដើម្បីប្តូរអ្នកដឹកនាំនៃប្រទេសនីមួយៗគឺច្រើនធ្វើនៅក្នុងប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យច្បាស់លាស់និងជាប្រទេសនីតិរដ្ឋប្រទេសខ្មែរជាប្រទេសនៅក្រមអាណានិគមចិនយួននោះឆ្នេះការបោះឆ្នោតជ្រើសរើសអ្នកដឹកនាំគឺជាការបន្លំ និងជាប្រជាភិថុតបានឡំផ្នែកជាតិនិងអន្តរជាតិត្រង់នេះហើយគ្រប់អាណត្តិដែលកន្លងមកលទ្ធផលនៃការបោះឆ្នោតបានត្រឹមតែ2ឆ្នាំប៉ុណ្ណោះនៅអាណត្តិថ្មីៗនេះគឺអាណត្តិទី6នេះទៀតយើងសង្កេតឃើញក្រុមអ្នកសង្គ្រោះជាតិនាំគ្នាបំពងសម្លេងដើរហិចហើររោគជំនួយពីលេខទៅកើតពីជើងទៅត្បូងគ្រប់ទិសទី ដើម្បីឲ្យប្រទេសដាក់គំនាបលើវងចៅចិនយួនដើម្បីឲ្យខ្លួនបានចូលទៅបោះឆ្នោតតទៅទៀតយើងសួរថាតើខ្មែរទាំងអស់នេះវាភ្លឺឬក៏វាល្ងង់ឬជាក្រុមបង្កប់របស់ចិនយួនបានជាខំធៀងកោដល់ហៅគេហៅឯងខ្មែរគ្រប់ទាំងអស់ឲ្យទៅបោះឆ្នោតម្ដងហើយម្ដងទៀតជាមួយចិនយួនខ្មែរអីក្របឡើងជុំជឿទៅលើការបោះឆ្នោតនេះតទៅទៀតទៅយើងត្រូវនាំគ្នាក្របឡើងទាំងអស់គ្នាដេញជួនចិន ឆ្កែបំរើរបស់វានិងអាចជន់បង្កប់របស់ពីដែនកម្ពុជាតទៅនេះសូមលោកអ្នកអញ្ជើញស្ដាប់សេចក្ដីអធិប្បាយរបស់អ្នកស្រីជានាវីបងប្អូនជនរួមជាតិជាទីគោរពចិនយួននិងក្រុមឆ្កែបំរើរបស់វាដែលនៅក្នុងគណៈបកប្រជាជនយួនបង្កើតទាំងអស់នោះពួកវានាំគ្នាបំផ្លិចបំផ្លាញប្រទេសខ្មែរដើម្បីឲ្យរលាយរលត់ដោយប្រទេសចម្ប៉ានិងលាវ ចុះហេតុដោយម្ដេចបានជាពួកអ្នកកសែតនិងអ្នកវិភាគទាំងឡាយទាំងពួងខំបំពងសម្លេងអួតក្អេងក្អាងដោយមិនពិចារណាទៅលើឫកពីនិងសកម្មភាពរបស់ក្រុមចោលឈានពានបំផ្លាញជាតិខ្មែរទាំងនោះដោយនាំគ្នាគោរពលើកដំកើងនិងប្រើពាក្យត្រកូលទៅលើវងអាខ្វាក់ទាំងអស់នោះទៅវិញ ថាតើពាក្យត្រកូលមានន័យដូចម្តេចត្រកូលមានន័យថាពូជពងល្អកើតក្នុងសង្គមខ្ពង់ខ្ពស់ថ្លៃថ្នូរដូចនេះសូមបងប្អូនឈប់ប្រើពាក្យត្រកូលនោះទៅលើវងអាខ្វាក់តទៅទៀតដូចជាវងអាខ្វាក់ភ្នែកម្ខាងហ៊ុនសែនថាត្រកូលហ៊ុនជាដើមតទៅនេះសូមបងប្អូនអញ្ជើញស្ដាប់ ការព្រុសរបស់អាខ្វាក់ភ្នែកម្ខាងហ៊ុនសែនសូមប្រាំទៅអាអ្នកត្រៀមធ្វើបាតកម្មមានប្រមាណជាដប់%នៃអ្នកដែលមកជួបខ្ញុំតែប៉ុណ្ណោះហើយទៅស្រែកទៅស្រែកទៅប៉ុន្តែសូមប្រាំកុំដុតរូបឲ្យសោះដុតរូបអញតាមដល់ផ្ទះហើយប្រាប់ហើយស្រុកខ្មែរអ្វីចំនួនបើហ៊ានតែធ្វើរូបហើយដុតរូបច្បាស់ជំនឿរឿងហើយខ្ញុំប្រោប្រាច់ពេលហ្នឹងបើហ៊ានតែធ្វើរូបទីវោរូបខ្ញុំយកទៅដុត ហើយតាមវាយដល់ផ្ទះហើយប្រហើយហើយចាត់ទុកថានឹងរួមហូតតែហើយយកទៅដុតតាមដល់ផ្ទះហាទេកបួយយករបស់នេះជាសម្ដីអមនុស្សខ្វាក់អវិជ្ជាខ្វាក់ទាំងចិត្តខ្វាក់ទាំងគំនិតខ្វាក់ទាំងវិជ្ជាហេតុដូច្នេះខ្មែរដែលនៅក្នុងគណៈបកយួនបង្កើតនិងខ្មែរដែលគ្រប់គ្រងពួកវា ព្រមទាំងខ្មែរជឿទៅលើការបោះឆ្នោតគឺសុទ្ធតែខ្វាក់ដូចគ្នាដោយមិនយល់ថាការចរចាការបោះឆ្នោតការសហការជាមួយការគ្រប់គ្រងជនអវិជ្ជាឃាតករបំផ្លាញជាតិបែបនេះដែលជាហេតុមួយគត់ធ្វើឲ្យយួននិងចិនបន្តសម្លាប់ពួយខ្មែរនិងកាន់កាប់ប្រទេសខ្មែរដោយស្របច្បាប់ដូច្នេះ ចូលវងអាខ្វាក់ឯងបើកភ្នែកឲ្យធំធំនិងប្រើខួរក្បាលបង្កងរបស់វងឯងឲ្យយល់ថាប្រជាពលរដ្ឋខ្មែររស់នៅបរទេសមិនខ្លាចអាខ្វាក់ឯងនោះទេផ្ទុយទៅវិញពួកអាខ្វាក់ឯងនោះទេដែលជាមនុស្សកំសាកខ្លាចយួនឲ្យយួនជន់ឈ្លីក្បាលរៀបដល់កន្ទេលបែបនេះសូមបញ្ជាក់ថា ប្រជាពលរដ្ឋខ្មែររស់នៅបរទេសខ្លាហានណាស់មានការចេះដឹងមានទឹកចិត្តស្រឡាញ់ជាតិដោយស្មោះស្ម័គ្រព្រោះគេរស់នៅក្នុងប្រទេសដែលមានរដ្ឋាភិបាលមានការចេះដឹងចូលវងអាខ្វាក់ឯងមើលឲ្យច្បាស់
ថាតើលោកតំណាងរាស្ត្រពួកគេក្លាហានយ៉ាងណានេះជាតំណាងរាស្ត្រក្លាហានគេការពាររាស្ត្រគេយ៉ាងកក់ក្ដៅផ្ទុយពីតំណាងរាស្ត្រប្រទេសខ្មែរឈោមើលពួកឃាតករសម្លាប់រាស្ត្រខ្មែរมันគួរឲ្យផ្លែកទេព្រោះប្រទេសខ្មែរជាប្រទេសដែលមានចៅឆ្លៀនពៀនដូច្នេះប្រទេសខ្មែរគ្មានទេរដ្ឋាភិបាលគ្មានទេតំណាងរាស្ត្រខ្មែរការពារខ្មែរទាំងនោះសោបញ្ជាក់ឲ្យច្បាស់ថាគឺមានតែពួកចៅឆ្លៀនពៀននិងវងក្បត់ជាតិតែប៉ុណ្ណោះដូច្នេះចូលអ្នកវិភាឲ្យមានការចេះដឹងបន្តិចបន្តួចផងបើខ្លួនជាខ្មែរឈប់វិភាគពីរឿងមិនបានការដូចជាអំពើពុករលួយសេដ្ឋកិច្ចឡើងចុះច្បាប់មិនត្រឹមត្រូវសំខាន់ជាងនេះទៅទៀតបើស្ដេចកូនយួននាំឲ្យសើចក៏នាំគ្នាសើចបើស្ដេចកូនយួននាំឲ្យយំក៏នាំគ្នាយំដោយមិនពិចារណាពីទង្វើស្ដេចកូនយួននេះវាបានបំផ្លាញជាតិដល់កម្រិតណានោះហើយនៅតែមិនយល់ដដែលដូចជាថាអាខ្វាក់ជាមនុស្សខ្លាំងហ៊ានសម្លុតស្ដាច់បញ្ជាស្ដាច់សុំបញ្ជាក់ថាក្រុមអាខ្វាក់និងខ្មែរដែលនៅក្នុងគណៈបកយួនបង្កើតនោះគឺសត្វតែវងឆ្កែដែលមានខួរក្បាលបង្កងអន់ជាងស្រមោចទៅទៀតស្រមោចបើអ្នកណាជន់វាខំតែនេះយួនចិនជន់ក្បាលរៀបដល់កន្ទីលនៅតែថាខ្លួនខ្លាំងទៀតដូច្នេះអ្នកដែលបញ្ជាក្នុងស្រុកខ្មែរតាំងពីដើមរហូតមកដល់សពថ្ងៃនេះគឺម្នាក់ដែលជាអ្នកបញ្ជាត្រួតខ្មែរដោយប្រយោលខ្មែរមិនត្រូវភ្លេចទេថាម្នាក់ជាកូនយួនវាកុងកំសាកជាងនេះទៅទៀតយួនចិនចូលពេញស្រុកសម្លាប់ខ្មែរពេញនគរនៅតែមិនហ៊ានប្រើពាក្យហិង្សាទៀតព្រោះខ្លាចអន្តរជាតិថ្កោលទោសចុះត្រង់យួននិងចិនឈ្លានពានប្រទេសខ្មែរសម្លាប់ពូជខ្មែរតាំងពីវាលពិឃាតបន្តរហូតមកដល់បច្ចុប្បន្នតើស្របច្បាប់មែនទេបើយើងជាម្ចាស់ទឹកដីខ្លាចបែបនេះទន់ខ្សោយបែបនេះលងងបែបនេះអន្តរជាតិគេមិនអាចជួយយើងបាននោះទេបើយើងនាំគ្នាទៅប្តឹងតែរឿងមិនបានការដូចជាថាក្រុមអាខ្វាក់ប្រើអំណាចដាច់ការទាមទារយកប្រជាធិបតេយ្យមកវិញតែមិនដែលនិយាយឬប្តឹងពីយួននិងចិនចូលស្រុកបំផ្លិចបំផ្លាញលួចទ្រព្យសម្បត្តិជាតិធ្វើមហាសេដ្ឋីពីពេញប្រទេសខ្មែរត្រង់នេះហើយបានជាអន្តរជាតិគេមិនអាចជួយអ្វីយើងបានព្រោះរឿងទាំងនេះពួកក្បត់ជាតិនិងពួកចៅឈៀនពៀនបញ្ជាក់ប្រាប់អន្តរជាតិថាខ្មែរនិងខ្មែរទាស់គ្នាវាតែងប្រឌិតថាសង្គ្រាមស៊ីវិលដូច្នេះបុរីជនអ្នកស្នេហាជាតិពិតយើងត្រូវតាំងចិត្តក្លាហានឡើងថាទឹកដីខ្មែរជាទឹកដីរបស់យើងជាខ្មែរអ្វីអ្វីទាំងអស់គឺជារបស់យើងជាខ្មែរបុរីជនអ្នកស្នេហាជាតិពិតងើបឡើងទូទាំងពិភពលោកងើបទាំងផ្លូវកាយទាំងផ្លូវចិត្តដើម្បីដេញយួននិងចិនឲ្យអស់ពីប្រទេសកម្ពុជាយើងព្រោះយើងមានសិទ្ធិបងប្អូនត្រូវធ្វើពហិការមិនទិញហូបអាហារចិនយួននិងមិនត្រូវចូលភោជនីយដ្ឋានចិននិងយួនជាពិសេសក្នុងវត្តណាដែលមានក្រុមយួននិងចិននិងលោកយួននិងចិនយើងមិនត្រូវចូលរួមក្នុងវត្តនោះជាដាច់ខាតប្រជាពលរដ្ឋខ្មែរត្រូវចេះល្បិចវ័យតបគ្រប់គ្នានិងតាក់ទងគ្នារោគល្បិចយ៉ាងណាដើម្បីកំចាត់យួននិងចិនឲ្យអស់ពីប្រទេសខ្មែរយើងបើយើងហ៊ានធ្វើអន្តរជាតិគេនឹងជួយយើងបើយើងទ្រាំរស់ដោយខ្វះភាពថ្លៃថ្នូរបន្តពូជដល់កូនចៅអន្តរជាតិគេក៏ទុកឲ្យយើងរស់របៀបនេះតទៅទៀតឯប្រជាពលរដ្ឋខ្មែររស់នៅបរទេសត្រូវធ្វើពហិការដូចគ្នាជាពិសេសត្រូវធ្វើមហាបាតុកម្មទូទាំងពិភពលោកពេលតែមួយប្រើសំឡេងតែមួយ
ស្រែកថាប្រទេសខ្មែរមានអាសន្នមានចៅយួននឹងចិនចូលលុកលុយឆ្លៀនពៀនធ្វើរហូតដល់អន្តរជាតិគេនឹងងាកមើលមកយើងសាជាថ្មីគឺគោរព23ដុល្លារឆ្នាំ1991នោះអីបើមិនដូច្នោះទេគឺពិតជាចាញ់បោកក្រុមឃាតករបន្តទៅទៀតហើយប្រទេសយើងត្រូវរលាយសាបសូន្យបាត់ចេញពីពិភពលោកជាក់ជាមិនខានព្រោះបើគោរពតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991គេមិនត្រូវចរចាបោះឆ្នោតជាមួយនឹងចៅឈ្លានពានទឹកដីនោះទេគេត្រូវដេញចៅឈ្លានពានឲ្យអស់សិនទើបយើងធ្វើការបោះឆ្នោតព្រោះចិត្តកន្លះសតវត្សរួចមកហើយទាំងអ្នកវិភាគទាំងអ្នកធ្វើនយោបាយបាននឹងកំពុងនាំគ្នាបង្ហាញនិងបញ្ជាក់ប្រាប់ពិភពលោកថាប្រទេសខ្មែរគ្មានការឈ្លានពានអ្វីទាំងអស់ឥឡូវនេះទៀតមានក្រុមទី3ប្រុងប្រៀបនឹងចូលចរចាដើម្បីបំផ្លាញជាតិតទៅទៀតលងងមិនចេះចប់ទាំងនេះហើយដែលធ្វើឲ្យប្រទេសខ្មែរត្រូវរលាយខ្ចាត់ខ្ចាយផុតបាត់ចេញពីពិភពលោកឯប្រជាពលរដ្ឋខ្មែរត្រូវស្លាប់ដោយដាក់ថ្នាំបំពុលតាមចំណីអាហារលក្ខនឹងលក្ខបើយើងនាំគ្នាថាគោរពកិច្ចព្រមព្រៀងទីក្រុងប៉ារី23ដុល្លារឆ្នាំ1991ខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ច្បាស់ថាកិច្ចព្រមព្រៀងទីក្រុងប៉ារី23ដុល្លារឆ្នាំ1991នេះគេបានចែងច្បាស់ច្បាស់ថាមាត្រា1កម្ពុជាសន្យាជាអឡារិទ្ធថានឹងថែរក្សាការពារបូរណភាពទឹកដីរបស់ប្រទេសកម្ពុជាមាត្រា2គេបានចែងច្បាស់ថាត្រូវលុបចោលនៅសន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនសមស្របនឹងអធិបតេយ្យឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃទឹកដីអព្យាក្រឹតនិងឯកភាពជាតិរបស់ប្រទេសកម្ពុជាមាត្រា3ភាគីផ្សេងផ្សេងទៀតនៃកិច្ចព្រមព្រៀងនេះបានសន្យាថាទទួលស្គាល់និងគោរពគ្រប់បែបយ៉ាងទាំងអស់ដល់អធិបតេយ្យឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃទឹកដីអព្យាក្រឹតនិងឯកភាពជាតិរបស់ប្រទេសកម្ពុជាដោយស្របតាមបទបញ្ជានៃកិច្ចព្រមព្រៀងសន្តិភាពនៅទីក្រុងប៉ារីសនេះរដ្ឋសភាកម្ពុជាដែលតតែងរដ្ឋធម្មនុញ្ញថ្មីនាឆ្នាំ1993ក៏បានចែងច្បាស់ក្នុងមាត្រា2នៃច្បាប់កម្ពុជានេះថាបូរណភាពទឹកដីរបស់ប្រទេសកម្ពុជាមិនអាចរំលោភបានជាដាច់ខាតក្នុងព្រំដែនដែលមានកំណត់ក្នុងផែនទីធ្វើនៅចន្លោះឆ្នាំ1933-1953ហើយដែលត្រូវបានទទួលស្គាល់ជាអន្តរជាតិនៅចន្លោះឆ្នាំ1963-1969រដ្ឋធម្មនុញ្ញថ្មីក៏បានចែងបញ្ជាក់ច្បាស់ថែមទៀតក្នុងមាត្រា55ថាសន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនស្របនិងឯករាជ្យអធិបតេយ្យបូរណភាពទឹកដីអព្យាក្រឹតភាពនិងឯកភាពជាតិរបស់ប្រទេសកម្ពុជាដោយចែងក្នុងមាត្រា2នោះត្រូវលុបចោលចុះតើយួននឹងចិនវាមានបានគោរពបូរណភាពទឹកដីខ្មែរទេហើយសីហនុនិងហ៊ុនសែនវាបានលុបចោលទេនៅសន្ធិសញ្ញាខុសច្បាប់ទាំងប៉ុន្មាននាឆ្នាំ1979-82-83-85និងសន្ធិសញ្ញាបំពេញបន្ថែម2005នោះបានជានាំគ្នាទៅបោះឆ្នោតថែមទៀតទីបញ្ចប់ខ្ញុំសូមជម្រាបដល់បងប្អូនជនរួមជាតិថាប្រទេសយើងមានចៅឈ្លានពានមិនមែនជាប្រទេសកុម្មុយនីសឬសេរីដោយអ្នកវិភាគខ្វះការពិចារណាតែស្រែកក្តែងក្តែងនោះទេពួកអុក្រិតជនយួននឹងចិននេះពួកវាបានដាក់ងារថាព
ួកវាជាក្រុមកុម្មុយនីសគឺដើម្បីស្រួលប្រើអំណាចផ្ដាច់ការកាត់សម្លាប់ទៅលើជនជាតិណាទាន់ខ្សោយដូច្នេះប្រជាពលរដ្ឋខ្មែរគ្រប់រូបត្រូវទទួលស្គាល់ថាប្រទេសយើងគឺជាប្រទេសដែលមានចៅឈ្លានពានបំផ្លិចបំផ្លាញលួចឆក់ប្លន់ទ្រព្យសម្បត្តិជាតិគ្រប់វិស័យកាប់សម្លាប់បំបាត់ពូជសាសន៍ខ្មែរបណ្ដេញចេញពីទីលំនៅរស់ដោយគ្មានតម្លៃដោយសត្វធាតហេតុនេះយើងមិនត្រូវនាំគ្នាចំណាយលុយរួមសហការក្នុងការបោះឆ្នោតសង់វត្តអារាមជាដាច់ខាតការបោះឆ្នោតការសាងសង់វត្តអារាមគឺធ្វើនៅពេលស្រុកគ្មានសង្គ្រាមគ្មានចៅឈ្លានពានតែពេលនេះឥឡូវនេះប្រទេសជាតិយើងត្រូវការយើងដែលជាអ្នកស្នេហាជាតិទាំងព្រះសង្ឃគ្រហស្ថពួតដៃគ្នាដេញចៅឈ្លានពាននិងពួកក្បត់ជាតិឲ្យផុតពីសង្គមខ្មែរសិនព្រោះពួកអក្រិតជនទាំងនេះពួកវានាំគ្នាធ្វើប្រជាភិថុតបង្កប់ខ្លួនគ្រប់ទីកន្លែងដូចជាប៉ែនសវណ្ណទេវងជាយួនគង់គំជាក្រុមជាស៊ីមនិងហេងសំរិនត្រង់នេះហើយបានជាកូនគង់គំប្រញាប់ទៅបើកគណៈបកមួយភ្លាមៗចូលរួមសហការបោះឆ្នោតដើម្បីបន្លំមតិជាតិនិងអន្តរជាតិឲ្យយល់ស្របក្នុងការបោះឆ្នោតនេះដើម្បីឲ្យពួកអក្រិតជនយួននឹងចិនកាន់កាប់ប្រទេសខ្មែរបន្តដូចជាប្រទេសចម្ប៉ានិងប្រទេសលាវឯកឹមសុខាវិញយួននឹងចិនវាទុកឲ្យប្រជាពលរដ្ឋខ្មែរដែលឆោតល្ងង់បន្តការស្រឡាញ់អណិតនិងកោតសរសើរជននេះយ៉ាងខ្ពស់ដល់កម្រិតកំពូលទើបគេបញ្ចេញពីក្នុងគុកមកកាត់ទោសដល់ទីបញ្ចប់គេថាគ្មានទោសហើយអាចគោក៏คลายទៅជាដុំពេជ្រវិញខ្មែរយើងឆាប់ភ្លេចណាស់នៅឆ្នាំ2013បុគ្គលធននេះក៏បន្តការបំផ្លិចបំផ្លាញជាតិខ្មែរជាមួយនឹងកូនទាំងពីររហូតដល់ប្រទេសខ្មែររលាយសពសូន្យបាត់ចេញពីពិភពលោកព្រោះនាងកម្មនុអវិជារូបនេះបានស្រែកក្តែងក្តែងថានៅតែធ្វើការបោះឆ្នោតមិនចង់បង្ហូរឈាមខ្មែរទេលក្ខនឹងលក្ខតែយើងយល់ទាំងអស់គ្នាហើយថាគេមិនចង់បង្ហូរឈាមខ្មែរទេក៏ប៉ុន្តែគេបាននឹងកំពុងរួមដៃគ្នាបង្ហូរពួកយួននឹងចិនឲ្យពេញប្រទេសខ្មែរដោយប្រទេសចម្ប៉ានិងលាវរីឯក្រុមទេពងវិញគេបន្តការស្ទេសនាឲ្យកូនខ្មែរដេកលក់ដោយគ្មានកំហឹងជឿទៅលើបុណ្យបាបទោះបីជាជន់ពីលណាចង់សម្លាប់ខ្លួនគេក៏ដោយក៏មិនឲ្យតដៃដែរឲ្យដេករងចាំចងកម្មដល់ជាតិមុខក៏ប៉ុន្តែនៅក្រៅខ្នងពួកវាវិញពួកវាលួចដាក់ថ្នាំក្នុងម្ហូបអាហារក្នុងវត្តបន្តិចម្ដងបន្តិចម្ដងឲ្យស្លាប់ដាច់ពួយខ្មែរមិនខុសពីវាលពិឃាតនោះឡើយចាសសូមអរគុណសូមជម្រាបលាយួនចិនចូលពេញស្រុកត្រួតខ្មែរពេញនគរបើខ្មែររួមគ្នាដេញចោលឈ្លានពានខ្មែររស់បើខ្មែររួមគ្នាបោះឆ្នោតខ្មែរស្លាប់ពីសម្រិនជាស៊ីមនិងអដេរចានភ្នែកម្ខាងហ៊ុនសែនក្នុងការបញ្ជូនក្រុមចោយួនចិនហើយមកធ្វើជាមេប៉ូលីសមេតិហ៊ានអុកញ៉ាធំតូចដើម្បីលួចឆក់ប្លន់បំផ្លិចបំផ្លាញព្រៃឈើកាប់សម្លាប់ប្រជាពលរដ្ឋខ្មែរជារៀងរាល់ថ្ងៃយ៉ាងឃោរឃៅបំផុតគឺក្នុងគោលបំណងបំបាត់ពូជសាសន៍ខ្មែរឲ្យផុតពីផែនទីពិភពលោកដោយប្រទេសចម្ប៉ាអំពើយកខ្នងដែលពួកចោយួនចិនបានប្រព្រឹត្តយើងជាពលរដ្ឋខ្មែរដឹងគ្រប់គ្នាចុះហេតុដូចម្ដេចបានជាខ្មែរខ្លះនៅតែវង្វេងបោលក្បាលចូលទៅរួមរស់ធ្វើការជាមួយវងចោនោះទៅវិញតទៅនេះសូមលោកអ្នកអញ្ជើញស្ដាប់ការវិភាគរបស់លោកអ៊ូចលដូចតទៅខ្ញុំបាទអ៊ូចលនៃបដិវត្តផ្កាឈូកសូមជម្រាបសួរបងប្អូនជនរួមជាតិដែលស្ដាប់វិទ្យុបដិវត្តផ្កាឈូកទាំងក្នុងស្រុកទាំងក្រៅស្រុកជាការតាមដានព្រឹត្តិការណ៍ជាតិនិងអន្តរជាតិដែលទាក់ទងស្ថានភាពនៅកម្ពុជា
ទី1នៅអន្តរជាតិតុលាការកំពូលសហរដ្ឋអាមេរិកបានសម្រេចដំកល់ក្រិតរបស់លោកត្រាំស្ដីពីការហាមឃាត់ពលរដ្ឋប្រទេសអ៊ីស្លាមខ្លះមិនឲ្យចូលសហរដ្ឋអាមេរិកសូមបញ្ជាក់ថាតុលាការកំពូលនេះមានសមាជិក9នាក់ដែលជ្រើសរើសដោយប្រធានាធិបតីពេលដែលសមាជិកនីមួយនីមួយទទួលមរណៈឬក៏លាលែងក្នុងប្រការណាមួយបើមានសមាជិក5នាក់សម្រាប់លើបញ្ហាណាមួយគឺជាសាលក្រមយកជាការបានប្រទេសដែលមានប្រជាជនអ៊ីស្លាមភាគច្រើនទាំងនោះមានដូចជាសៀរីលីប៊ីស៊ូដង់សូម៉ាលីយេម៉ែនអ៊ីរ៉ង់ឬក៏កូរ៉េខាងជើងនិងវ៉េណេស៊ុយអេឡាគបជួនកាលពីថ្ងៃ23មិថុនា2018ចៅក្រមអង់តូនីកេនណេឌីបានសុំលាលែងពីតំណែងដើម្បីចូលនិវត្តលោកត្រាំបានទទួលការលាលែងនេះហើយបានរៀបចំជ្រើសរើសរកចៅក្រមថ្មីម្នាក់ទៀតជំនួសលោកអង់តូនីកេនណេឌីនៅថ្ងៃ31កក្កដា2018ខាងមុខនេះហើយជាតុលាការកំពូលឯករាជ្យដែលសម្រេចចិត្តដើម្បីប្រយោជន៍សហរដ្ឋអាមេរិកឬយោងតាមប្រយោជន៍សកលអន្តរជាតិពុំគោរពតាមឆន្ទៈនៃប្រធានាធិបតីណាមួយនៃសហរដ្ឋអាមេរិកទេលោកត្រាំបានសរសើរពីស្មារតីក្លាហាននៃតុលាការកំពូលនេះនាំឲ្យបដិវត្តការឈូកនឹកទៅដល់ភាពត្រពងនៃតុលាការកំពូលខ្មែររបស់ដិតមន្ទីដែលសម្រេចអ្វីៗទៅតាមប្រយោជន៍និងបញ្ជារបស់អាខ្វាក់ហ៊ុនសែនដូច្នេះនៅកម្ពុជាប្រជាជាតិខ្មែរពុំអាចទុកចិត្តលើស្ថាប័នកំពូលមួយនេះបានទេហើយទោះជាស្ថាប័នស្ដេចស្ថាប័នតុលាការស្ថាប័នសភាជារដ្ឋាភិបាលជាកងទ័ពប៉ូលីសនគរបាលកងអង្គរក្សក៏ប្រជាជាតិខ្មែរពុំអាចទុកចិត្តបានដែរដូច្នេះកម្ពុជាពុំមែនជារបបនីតិរដ្ឋដែលប្រជាជាតិខ្មែរត្រូវរក្សាទុកនោះឡើយតុលាការកំពូលសហរដ្ឋអាមេរិកមានបាវចនាមួយដែលសរសេរនៅលើអាគារនៃតុលាការកំពូលនេះគឺ Equal Justice Under Law ប្រែមកថាយុត្តិធម៌ស្មើគ្នានៅក្រោមច្បាប់នៅសហរដ្ឋអាមេរិកស្ថាប័ននានាឯករាជ្យទីហោស្ថាប័នសារព័ត៌មានទោះជាលោកត្រាំមិនសប្បាយចិត្តនឹងអ្នកសារព័ត៌មានប្រចាំនៅសេតវិមានក៏ដោយក៏លោកពុំអាចលុបចោលស្ថាប័នឬក៏អ្នកកាសែតទាំងនោះបានឡើយជារៀងរាល់ឆ្នាំសមាគមអ្នកសារព័ត៌មាននៅសេតវិមាននាំគ្នាធ្វើពិធីជប់លៀងដែលលោកត្រាំមិនបានចូលរួមទេព្រោះលោកសម្ដែងការមិនពេញចិត្តនឹងអ្វីៗដែលអ្នកសារព័ត៌មានសេតវិមានផ្សាយហើយដែលនាំឲ្យខូចប្រយោជន៍នឹងកិត្តិយសប្រធានាធិបតីត្រាំបើកម្ពុជាគ្មាននីតិរដ្ឋទេនោះកំណើនសេដ្ឋកិច្ចក៏នឹងគ្មានប្រយោជន៍អ្វីដែរព្រោះវាគ្រាន់តែធ្វើឲ្យមានកំណើនអយុត្តិធម៌សង្គមកាន់តែជ្រៅទៅជ្រៅទៅហើយសង្គមនឹងរឹតតែប្រេះឆារីករាលដាលខ្លាំងឡើងខ្លាំងឡើងអំពើផ្លាច់ការពុករលួយក្បត់ជាតិរឹតតែឆេះសន្ធោសន្ធៅរវាងថ្នាក់ដឹកនាំក្បត់ជាតិផ្ដាច់ការនិងប្រជាជាតិដែលរងគ្រោះដូច្នេះប្រជាជាតិខ្មែរមិនគួរនាំគ្នាទៅបោះឆ្នោតដើម្បីបន្តអំណាចឲ្យរបបអាខ្វាក់ហ៊ុនសែនធ្វើអ្វីទៀតទេនេះគឺជាមតិយោបល់ដែលបដិវត្តការឈូកបានឃោសនាបំផុសបំផុលឲ្យប្រជាជាតិខ្មែរកុំនាំគ្នាទៅបោះឆ្នោតចាប់តាំងពីឆ្នាំ2011មកនៅសហរដ្ឋអាមេរិកក្នុងសង្គ្រាមពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកចិននិងអឺរ៉ុបឡាបន្ទាប់ពីសហរដ្ឋអាមេរិកបានដំឡើងពន្ធលើដែកថែបនិងលើអាលុយមីញ៉ូមមកអឺរ៉ុបក៏បានដំឡើងពន្ធតបតវិញសហគ្រាស
ធ្វើម៉ូតូ Harley Davidson សម្រាប់ចិត្តថានឹងផលិតម៉ូតូរបស់គេនៅក្រៅសហរដ្ឋអាមេរិកព្រោះដើម្បីបន្ថយទម្ងន់នៃការចំណាយផ្សេងៗកើតមកពីការដំឡើងពន្ធតបតសហរដ្ឋអាមេរិកពីអឺរ៉ុបលោក Donald Trump បានពេញចិត្តនឹងសេចក្តីសម្រេចរបស់ Harley Davidson នេះទេនេះគឺជាផលវិបាកមួយនៃនយោបាយ America First របស់លោក Trump មុំសំណងដូនៅកម្ពុជាបានថ្លែងបារម្ភថាបើប្រជាជាតិខ្មែរមិននាំគ្នាទៅបោះឆ្នោតនោះគេនឹងមិនដោយឲ្យយួនអាណានិគមវាចូលមកគ្រប់គ្រងប្រទេសកម្ពុជាបន្តតាមមុំសំណងដូរាណរិទ្ធនឹងពេជ្រស្រស់ជឿថាគណៈបក19លាតឡោចនេះនឹងឈ្នះគណៈបកប្រជាជនយួនឬបើគណៈបកទាំង19នេះមិនឈ្នះទេតើគណៈបកទាំង19នេះអាចរំដោះកម្ពុជាពីអាណានិគមយួនបានឬទេហេតុដូចម្តេចបានជាអំពាវនាវឲ្យប្រជាជាតិខ្មែរនាំគ្នាទៅចូលរួមបោះឆ្នោតនៅក្នុងក្របខ័ណ្ឌនៃរបបខ្ញុំកញ្ចះយួនដែលប្រជាជាតិខ្មែរគ្មានសិទ្ធិសេរីភាពនៅក្នុងរឿងជនភៀសខ្លួនដែលឆ្លងកាត់សមុទ្រមេឌីតារ៉ាណេប្រទេសបារាំងប៉ូទុយហ្គាល់និងប្រទេស6ទៀតបានសម្រេចថានឹងនាំគ្នាចែករំលែកជនភៀសខ្លួនប្រហែល233នាក់ដែលកុបាឡាឡាយណាកំពុងចតនៅប្រទេសម៉ាល់ទម្លាក់ជនភៀសខ្លួននៅទីនោះអង្គការសហប្រជាជាតិព្រួយបារម្ភថានៅក្នុងពិភពលោកផលិតផលកញ្ឆានិងកូកាអ៊ីនបានកើនបរិមាណលើសពីណាណាទាំងអស់នៅក្នុងលោកនេះចំណែកនៅក្នុងការប្រកួតបាល់ទាត់ពិភពលោកវិញមកដល់ថ្ងៃសុក្រនេះប្រទេស16បានឈ្នះគេដើម្បីចូលទៅដល់ជុំទី2ដូចជាប្រទេសបារាំងដាណឺម៉ាកក្រូអាស៊ីអាក់សង់ទីនអ៊ូរីហ្គេរុស្ស៊ីមិចស៊ិចកូរ៉េខាងត្បូងប្រេស៊ីលស្វីសអង់គ្លេសបែលហ្សិកកូស្តារីកាកូឡុំប៊ីជប៉ុននិងស៊ុយអែតគណៈបកសង្គ្រោះចៅបានសម្រេចថានឹងធ្វើបាតកម្មមួយថ្ងៃមុនការបោះឆ្នោតនៅប្រទេសកម្ពុជាបដិវត្តការជុកសូមគាំទ្រពេញទំហឹងនៃបាតកម្មនេះព្រោះគឺជាសកម្មភាពប្រឆាំងអំណាចផ្ដាច់ការកបតជាតិនៃរបបអាខ្វាក់ហ៊ុនសែនពិតមែនតែបដិវត្តការជុកមិនយល់ស្របជាមួយនយោបាយចរចាសុំក្រលុំក្នុងអតីតកាលរវាងបកសង្គ្រោះចៅជាមួយបកប្រជាជនកម្ពុជាក៏ដោយនៅកម្ពុជាអឺរ៉ុបសម្រេចផ្ដល់ជំនួយ3លានកន្លះអឺរ៉ូឲ្យតុលាការខ្មែរក្រហមកូនកាត់នៅក្នុងឆ្នាំ2018ដែលក្នុងនោះមានចំណែកសម្រាប់ផ្នែកអន្តរជាតិ2លានកន្លះអឺរ៉ូនិង1លាន25សែនអឺរ៉ូសម្រាប់ជំនួយក្នុងស្រុកចាប់ពីថ្ងៃក៏កើតតុលាការខ្មែរក្រហមកូនកាត់នេះមកសហភាពអឺរ៉ុបបានផ្ដល់ជំនួយ22លាន7សែនអឺរ៉ូមកហើយឆ្នាំ2018-2019ផ្នែកអន្តរជាតិត្រូវការប្រាក់ប្រហែល34លាន9សែន50,000ដុល្លារសូមបញ្ជាក់ថាតុលាការនេះពុំបានកាត់ទោសអៀងសារីទេដែលស្លាប់នៅឆ្នាំ2013ហើយពុំអាចកាត់ទោសភរិយាអៀងសារីឈ្មោះអៀងធីរិតព្រោះគាត់មានជំងឺពុំអាចទទួលការកាត់ទោសនេះបានអៀងធីរិតស្លាប់នៅឆ្នាំ2015ដូច្នេះមកដល់ថ្ងៃនេះតុលាការខ្មែរក្រហមបានកាត់ទោសខៀវសំផននួនជានិងកាំងកិចអ៊ីវនៅអូស្ត្រាលីក្នុងរឿងកម្ពុជាដែរប្រធានគណៈបកបរិស្ថានបានស្នើសុំឲ្យរដ្ឋាភិបាលអូស្ត្រាលីប្រកាសគុំទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនៅកម្ពុជាថ្ងៃ29កក្កដា2018ព្រោះគឺជាការបោះឆ្នោតខ្លាំងខ្លាយបន្លិនបន្លំនៅស៊ូដង់ខាងត្បូងលោកម៉ាសានិងលោកគីអ៊ី
ដែលគេចាត់ថាជាមេឧទៀមបានចុះកិច្ចសន្យាថានឹងឈប់បាញ់គ្នាជាស្ថាពរនៅក្នុងសង្គ្រាមស៊ីវិលដែលអូសបន្លាយចំនួន5ឆ្នាំមកហើយនៅអន្តរជាតិប្រទេសជាច្រើនបានសម្រេចផ្ដល់វិសាលភាពជាអំណាចឲ្យ OPCW ជាអង្គការគ្រប់គ្រងមិនឲ្យមានអាវុធគីមីតែរុស្ស៊ីបានប្រឆាំងចាប់ពីលោកត្រាំបានជាប់ឆ្នោតមកសេចក្តីសម្រេចមួយរវាងលោកពូទីននិងក្រុមប្រឹក្សាលោកត្រាំបានសម្រេចយកថ្ងៃ16កក្កដាឆ្នាំ2018ខាងមុខនេះដើម្បីមានជំនួបរវាងលោកត្រាំនិងលោកពូទីននៅប្រទេសហ្វាឡង់នៅក្រុងហែលសិនគីហេតុដែលពុំមានការជួបសន្ទនាគ្នារវាងលោកពូទីននិងលោកត្រាំនេះគឺមកពីពេលឃោសនាបោះឆ្នោតនៅសហរដ្ឋអាមេរិកកាលពីឆ្នាំ2016បកប្រជាធិបតេយ្យសហរដ្ឋអាមេរិកចោទថារុស្ស៊ីបានចូលរួមចំណែកក្នុងការជួយឃោសនាលោកត្រាំឲ្យឈ្នះ Hillary Clinton នៅសហរដ្ឋអាមេរិកដែរឪពុកអ្នកចម្រៀង Michael Jackson គឺលោក Joe Jackson បានទទួលមរណភាពក្នុងអាយុ89ឆ្នាំក្រៅពីនេះនៅសហរដ្ឋអាមេរិកការិយាល័យ Human Rights Watch បានបញ្ចេញរបាយការណ៍មួយស្តីពីអូក្រិដ្ឋកម្មសង្គ្រាមអូក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនៃមេតាហាន12រូបដែលជាប់ពាក់ព័ន្ធអូក្រិដ្ឋកម្មទាំងនេះចាប់ពីឆ្នាំ1970មកហើយដែលជាមេតបជិតស្និទ្ធនាយករដ្ឋមន្ត្រីហ៊ុនសែនដូចជាប៉ុលសារឿនគុនគីមសៅសុខានេតសាវឿនសុកផលម៉ាក់ជីតូជាមនប៊ុនសេងជឿនសវត្ថាឡាហើយនៅក្នុងរបាយការណ៍នេះក៏មាននិយាយពីកូនប្រុស3នាក់របស់ហ៊ុនសែនដែរគឺហ៊ុនម៉ាណែតហ៊ុនម៉ាណិតនិងហ៊ុនម៉ានីឧត្តមសេនីយ៍ទាំង12រូបមានតកតងនឹងការសម្លាប់អ្នកប្រឆាំងបំផិតបំភ័យពលរដ្ឋសម្លាប់ក្រៅប្រព័ន្ធតុលាការរយៈពេលវែងអនឡាញចាប់តាំងពីថ្ងៃ7មករា1979ឬចាប់តាំងពីសម័យប៉ុលពតមកព្រោះប៉ុលសារឿននិងគុនគីមគឺជាមេតបនៅក្នុងភូមិភាគបូព៌ាអំពើអូក្រិដ្ឋកម្មនេះស្ដីពីការប្រឆាំងបកប្រឆាំងបង្ក្រាបសកម្មជនដីធ្លីគឺមាន2រូបនៅក្នុងសម័យខ្មែរក្រហមមាន10រូបសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាសម័យរដ្ឋកម្ពុជាសម័យអន្តៈសម័យរដ្ឋាភិបាលអន្តរកាលសម័យរាជាណាចក្រទី2រហូតមកដល់បច្ចុប្បន្ននៅក្នុងរបាយការណ៍នេះមានសេចក្តីសន្និដ្ឋានថាកម្ពុជានឹងពុំអាចទទួលបានសិទ្ធិសេរីភាពការគោរពនិងបំបត្តិនិទានភាពបានទេបើពុំមានការកែតម្រង់ទាំងស្រុងនៃវិស័យសន្តិសុខរបាយការណ៍នេះមាន23ទំព័រហើយគេសង្ឃឹមថាតុលាការព្រមទាំងអន្តរជាតិនឹងអាចយករបាយការណ៍នេះទៅពិនិត្យអង្កេតដើម្បីចាត់ការទៅលើជនទាំងនេះព្រោះប្រទេសកម្ពុជាបានចុះហត្ថលេខាលើលក្ខន្តិកៈនៃតុលាការព្រមទាំងអន្តរជាតិនេះដែរហើយក៏ជាមូលដ្ឋានមួយសម្រាប់ឲ្យសហរដ្ឋអាមេរិកនិងអឺរ៉ុបយកទៅអនុវត្តក្រោមច្បាប់ Global Magnitsky Act នៃសហរដ្ឋអាមេរិកអនុម័តកាលពីឆ្នាំ2016នៅអូស្ត្រាលីភរិយាបណ្ឌិតកែមលីនឹងរៀបចំធ្វើពិធីខួប2ឆ្នាំនៃមរណភាពលោកកែមលីនៅថ្ងៃ7កក្កដា2018ហើយប្រកាសថានឹងបរិច្ចាគ 40% នៃជំនួយគ្រប់បែបយ៉ាងដើម្បីជួយប្រជាជាតិខ្មែរដែលទទួលរងអយុត្តិធម៌គ្រប់បែបយ៉ាងនៅក្នុងស្រុកក្នុងប្រទេសកម្ពុជាក៏នឹងមានពិធីខួបនៃមរណភាពឆ្នាំទី2នេះដែរនៅថ្ងៃ7កក្កដា2018ស្មារតីភ្ញាក់រលឹកនៃចលនានានាដូចជាប្រទេសខ្ញុំសិទ្ធិខ្ញុំសម្លេងខ្ញុំក្នុងវត្ថុអាស៊ីសេរីបានបំផុសបំផុលនាំឲ្យប្រជាជាតិខ្មែរហ៊ាននិយាយហ៊ានគិតពិចារណាហ៊ានសម្រេចពន្យល់ហ៊ានឃោសនាដើម្បីការពារមតិខ្លួនជាពលរដ្ឋជាមនុស្សជាតិប្រឆាំងនឹងរបបផ្ដាច់
ការក្បត់ជាតិនៃអាខ្វាក់ហ៊ុនសែនព្រោះគឺជារបបដេរឆានបំរើអាណានិគមយួនបំរើចក្រពត្តិសេដ្ឋកិច្ចចិនជិះជាន់បង្ក្រាបប្រជាជាតិខ្មែរជាមនុស្សជាតិទោះជាថ្នាក់ដឹកនាំកម្ពុជាដូចជាក្រសួងមហាផ្ទៃប្រមានថាប្រជាជាតិខ្មែរមានសិទ្ធិបោះឆ្នោតឲ្យអ្នកណាក៏បានដែរតែមិនត្រូវនិយាយផ្សាយប្រាប់គេប្រាប់ឯងនោះទេពេលបោះឆ្នោតខិតជិតមកដល់អាខ្វាក់កំពុងខំលក់ឆ្នាំស្រែងប្រដៅមេគណៈបដិញ្ញាកុំឲ្យប្រើពាក្យអសុរោះជេរគ្នាទៅវិញទៅមកឲ្យគេគិតតែនាំគ្នាលក់ទំនិញរបស់ខ្លួនកុំបង្អាប់ទំនិញអ្នកដទៃអាខ្វាក់គឺជាអ្នកលក់ឆ្នាំស្រែងគឺវាទេដែលប្រើពាក្យអសុរោះពៀលជេរគេជាឯងជាពិសេសក្នុងឋានៈវាជានាយករដ្ឋមន្ត្រីប្រើមីក្រូនៅទីសាធារណៈបង្ហោះលើបណ្ដាញសង្គមទៀតផងការដែលប្រជាជាតិខ្មែរហៅវាថាអាខ្វាក់អាខ្វាងនាយកខ្វាងនាយកចៅខ្វាក់ឡាគឺគេបំបានធ្វើឲ្យវាស្លាប់ដោយអាវុធរបស់វាដែលវាបានប្រឡាយអ្នកស្លូតត្រង់ប្រឆាំងមនុស្សជាតិនោះឡើយអញ្ចឹងហើយបានជារបាយការណ៍នៃ Human Rights Watch បង្ហាញពីមេតបជំនិត12នាក់ដែលបានប្រព្រឹត្តអំពើប្រេយផ្សាយគ្រប់បែបយ៉ាងតាំងពីទសវត្សឆ្នាំ70រហូតមកដល់ពេលបច្ចុប្បន្នក្នុងនិតន្តភាពដូច្នេះយើងអាចសួរថាតើអ្នកណាដែលសម្លាប់ប្រជាជាតិខ្មែរនៅក្នុងរបបបច្ចុប្បន្នកំហឹងជន់រងគ្រោះឬអ្នកស្លាប់ដោយអាវុធដោយអំពើអយុត្តិធម៌ព្រោះអាខ្វាក់ចាប់គេដាក់គុកដោយយកច្បាប់ប្រៃថ្មីថ្មីដែលវាបានបង្កើតធ្វើជាមូលដ្ឋាននេះហើយដែលនាំឲ្យប្រជាជាតិខ្មែរចងគំនុំលើវាលើគ្រួសារវាលើបពួកវាលើក្រុមម៉ាហ្វ្យាបំរើវាលើចៅវាយអាណានិគមយួនហាណូយឬលើចៅវាយចក្រពត្តិសេដ្ឋកិច្ចចិនរបស់វាដល់ជនរងគ្រោះជាមនុស្សជាតិពុំចេះព្រុះដោយសត្វឆ្កែឬដេរឆានគេក៏បែជាជេរតបតវាវិញនេះជាសិទ្ធិតបតជាសិទ្ធិមនុស្សជាតិការពារខ្លួនមានការធ្វើបាតកម្មប្រឆាំងដើម្បីឲ្យវានិងរបបវាដឹងឮភញរលឹកដូច្នេះរបបអនិតិរដ្ឋដេរឆានក្បត់ចិត្តប្រេយផ្សៃត្រូវតែរលំរលាយជាដាច់ខាតបង្គុលអាខ្វាក់ហ៊ុនសែននិងរបបអាខ្វាក់ហ៊ុនសែនដាច់ការក្បត់ចិត្តគឺជាបង្គុលនិងរបបដែលប្រជាជាតិខ្មែរត្រូវតែនាំគ្នារំលាយចោលឲ្យបានដើម្បីប្រជាជាតិខ្មែររស់បានក្នុងសន្តិភាពជាមនុស្សជាតិហើយប្រទេសកម្ពុជារស់បានជាប្រទេសឯករាជ្យក្នុងបរិណភាពទឹកដីការរំដោះប្រទេសនិងប្រជាជាតិខ្មែរនឹងមានរយៈយូរឬខ្លីអាស្រ័យលើកម្លាំងប្រជាជាតិខ្មែរនិងកម្លាំងសម្ពាធពីអន្តរជាតិហើយយោងទៅតាមកម្លាំងនៃប្រទេសជិតខាងដូចជាយួនចិនដែលជាប្រទេសសំក្រលំស៊ីប៉ែឆ្លៀតយកចំណេញជាយូរអង្វែងមកហើយពីក្រុមក្បត់ជាតិផ្ដាច់ការកុម្មុយនីសរាជានិយមដែលបានបំរើប្រយោជន៍ប្រទេសគេរៀងៗខ្លួនជារួមក្នុងបរិបទអាចក្នុងឈ្នះនៅកម្ពុជាបែបនេះតើអ្វីខ្លះដែលប្រជាជាតិខ្មែរត្រូវធ្វើទី1ប្រជាជាតិខ្មែរត្រូវតែដេញវត្តមានអាខ្វាក់ហ៊ុនសែនក្បត់ជាតិដាច់ការឲ្យបានជាដាច់ខាតទី2ប្រជាជាតិខ្មែរត្រូវតែរំលំរបបផ្ដាច់ការក្បត់ជាតិនេះឲ្យបានជាបន្តព្រោះអាខ្វាក់ជាមនុស្សផ្ដាច់ការក្បត់ជាតិឯងព្រោះរបបអាខ្វាក់គឺជារបបប្រឆាំងប្រជាជាតិឯងបំរើប្រទេសយួនប្រទេសចិនការប្រយុទ្ធឬបំរើនៃប្រជាជាតិខ្មែរមានសភាពលំបាកក្រៃលែងធ្ងន់ធ្ងរខ្លាំងណាស់ជាងការតស៊ូនៃប្រទេសនានាគឺពុំដូចប្រជាជាតិអាមេរិកាំងស្បែកខ្មៅដែលទាមទារយកសិទ្ធិសេរីភាពសមភាពជាមួយលោកម៉ាទីនលូទើគីងនោះទេពុំដូចប្រជាជាតិឥណ្ឌាដែលគ្រាន់តែរើបំរាស់ដេញអាណានិគមនិយមអង់គ្លេសជាមួយលោកមហាត្មាហ្គង់ឌីនោះទេពុំដូចជាប្រជាជាតិអាហ្វ្រិកខាងត្បូងស្បែកខ្មៅប្រឆាំងជនជាតិស្បែកសដើម្បីទាមទារសេរីភាពរវាងសាសន៍ស្បែកសនិងសាសន៍ស្បែកខ្មៅជាមួយលោកណែលសុនម៉ង់ដាឡានោះឡើយឬពុំដូច
ប្រជាជាតិហ្វីលីពីនដែលប្រឆាំងជនផ្ដាច់ការម៉ាកូសនោះឡើយទី1ការកំចាត់វត្តមានអាខ្វាក់ហ៊ុនសែនជនផ្ដាច់ការជនក្បត់ជាតិព្រោះវាជាអតីតក្មេងវត្តតែវាក្បត់ពុទ្ធសាសនារត់ទៅចូលធ្វើជាខ្មែរក្រហមជាក្រុមថ្មើរអត់សាសនាវារួមក្បត់ខ្មែរក្រហមប៉ុលពតបពួកវាជាដំបងទៅចូលយួនហាណូយអាណានិគមនៅកម្ពុជាវាក្បត់ប្រទេសកម្ពុជានិងក្បត់ប្រជាជាតិខ្មែរដោយយល់ព្រមចុះសន្ធិសញ្ញាផ្ដល់កោះនានាមានកោះត្រល់និងកាត់ដីព្រំប្រទល់ខ្មែរទៅឲ្យយួនហាណូយវាក្បត់ប្រជាជាតិខ្មែរជាមនុស្សជាតិធ្វើឲ្យគេខ្វះសិទ្ធិសេរីភាពដោយកំឡាយកម្ពុជាឲ្យទៅជាប្រទេសដេរិឆានគ្មានសិទ្ធិសេរីភាពសារព័ត៌មានបំបាត់សិទ្ធិនយោបាយបំបាត់សិទ្ធិសហជីពបំបាត់សិទ្ធិសមាគមហើយស្ថាប័នរដ្ឋនានាក្លាយជាស្ថាប័នត្រពងអាខ្វាក់ហ៊ុនសែនគឺជារបបបម្រើគ្រួសារវាបម្រើម៉ាហ្វៀាជាតិនិងម៉ាហ្វៀាបរទេសបម្រើបកប្រជាជនយួនបង្កើតដោយយួនហាណូយហូជីមិញបំផ្លាញទុនធានធម្មជាតិកម្ពុជាចាប់ពីថ្ងៃ7មករា1979មកជាក្រុមពុករលួយស៊ីរូងសង្គមខ្មែរដល់ឆ្អឹងគឺគ្រួសារអាខ្វាក់ដែលកាន់កាប់សហគ្រាសខ្មែររាប់រយហើយដែលបានក្លាយជាភាគីមានហ៊ុនជាច្រើននៅក្នុងសហគ្រាសធំធំក្នុងអន្តរជាតិដូចជា Apple, Nokia, Unilever, Nestle, សហរដ្ឋអាមេរិកនិងអឺរ៉ុបជាមួយ Global Witness និង Human Rights Watch បានកំពុងតាមដាននិងធ្វើរបាយការណ៍ពីរឿងនេះជាច្រើនឆ្នាំមកហើយគឺជារបបផ្ដាច់ការក្តោបក្រាបគ្រប់ស្ថាប័ននៅកម្ពុជាដូច្នេះរបបផ្ដាច់ការរបៀបនេះពុំអាចត្រូវប្រជាជាតិខ្មែរអនុញ្ញាតឲ្យរស់បានបន្តគ្រប់គ្រងប្រជាជាតិតែតទៅទៀតបានទេហើយអន្តរជាតិដូចជាសហរដ្ឋអាមេរិកអង្គការសហប្រជាជាតិអឺរ៉ុបអូស្ត្រាលីឡាគេបានបដិញ្ញាថាគេនឹងដាក់ទណ្ឌកម្មហើយនឹងមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតថ្ងៃ29កក្កដា2018នោះឡើយព្រោះមិនត្រឹមតែបង្កើតរបបផ្ដាច់ការនៅកម្ពុជាទេអាខ្វាក់វាប្រឆាំងអន្តរជាតិដែលនាំឲ្យអន្តរជាតិគេសង្កេតពិនិត្យអង្កេតពីសកម្មភាពពុករលួយផ្ដាច់ការមិនគោរពសិទ្ធិមនុស្សនៅកម្ពុជាខុសពីអ្វីៗដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងប៉ារី23ដុល្លារ1991ទី2ការរំលំរបបរាជានិយមទី2ក្បត់ចិត្តផ្ដាច់ការជិះជាន់ប្រជាជាតិខ្មែរព្រោះគឺជារបបអត្តតដ្ឋនិយមសុខចិត្តបំរើអាខ្វាក់ហ៊ុនសែនបំរើយួនហាណូយបំរើចក្រពត្តិសេដ្ឋកិច្ចចិនហើយក្រុមរាជានិយមសុខចិត្តរស់ដូចជ្រូកពុំសហការឬសាមគ្គីជាមួយប្រជាជាតិខ្មែររំដោះកម្ពុជានិងរំដោះប្រជាជាតិខ្មែរឲ្យមានសិទ្ធិសេរីភាពដោយប្រជាជាតិក្នុងប្រទេសសេរីនានានោះទេដូច្នេះគឺជារបបខ្វះវិចារណញ្ញាណជាមនុស្សជាតិខ្វះមនសិការជាតិនិងមនសិការនៃតម្លៃសកលនៃអន្តរជាតិជារាជានិយមដេរិឆានហួសសម័យថោកទាបស្ដាប់បញ្ជានៃអាខ្វាក់ហ៊ុនសែនទោះជារាជានិយមជាស្ថាប័នស្ដេចនេះមានបុព្វាសិទ្ធិល្មមគ្រប់គ្រាន់ដើម្បីជួយកម្ពុជានិងប្រជាជាតិខ្មែរក៏ដោយដូច្នេះពុំមែនជារាជានិយមសម្រាប់មនុស្សជាតិទេគឺជារាជានិយមដើម្បីបំរើអាណានិគមយួនបំរើចក្រពត្តិសេដ្ឋកិច្ចចិននិងបំរើអាខ្វាក់ហ៊ុនសែនប៉ុលពតទី2ហេតុអ្វីបានជាបដិវត្តការឈូកយល់ថាការរំដោះមានសភាពធ្ងន់ធ្ងរព្រោះអតុល្យភាពរវាងការតស៊ូនៃប្រជាជាតិខ្មែរប្រឆាំងនឹងអាខ្វាក់ហ៊ុនសែនដែលវាក្តោបក្តាប់ស្ថាប័នរដ្ឋនៅកម្ពុជាទាំងអស់ហើយគឺជារបបដែលគ្រប់គ្រងអាណានិគមយួនផងនិងគ្រប់គ្រងចក្រពត្តិសេដ្ឋកិច្ចចិនផងប្រជាជាតិខ្មែរប្រឆាំងនឹងអាខ្វាក់ហ៊ុនសែននៅក្នុងគ្រប់វិស័យព្រោះតាមពិតអាខ្វាក់ហ៊ុនសែនគឺជានិមិត្តរូបនៃរបបខ្មែរក្រហមប៉ុលពតដែលវាបានសម្រេចក្តោបក្តាប់
อำนาจในกัมพูชาปีสาธารณรัฐกัมพูชาประชาธิปไตยรัฐกัมพูชากัมพูชาขนมอันตรากาลฮาริจินยมที่ปีระหดมาดาปัจจุบันเขาเชื่อพิเศษประเชจิตขมาเกปรอช่างดังอนาณิกรมยวนให้ปรอช่างดังจักรปฏิสัตย์กันจันตรวจสอบทั้งไงประเชจิตขมาได้เวตเนียขนมเรื่องใดทลีขนมเรื่องอดกาเงียขนมอาสันติศักขนมอายุติท้อขนมตุลากาละคือดอยซาอาควะฮอนแสนบอมราในโยบายอนาณิกรมยวนนังบอมราในโยบายจักรปฏิสัตย์กันจันเมียนกาปดอลได้สัมปติณกายุสปรมบุญชนำจัดสปรามชนำหาสับชนำเอาอิมาฟยายวนมาฟยาจันบังการดำบอลสวายัดในกัมพูชาละอุติฮอดโดยเรื่องประเชอประเทศจันนังประเทศยวนเกมียนนโยบายบัญชบกากับประเชอให้นังเมียนนโยบายดำประเชอลางวิ่งรอบตัวสวัสดิ์บอกให้แต่ในกัมพูชาคือจันคือยวนได้จมรอยอ้อยอาควะฮอนแสนกับประเชอรุมเลียทนเทียนทอมาเจ็ดขมายดักแต่สกยวนบางหัวแต่สกจันระหดมาดาปัจจุบันโดยในประเทศเจ็ดขมายไตรแต่คลาหานบังการกำลังต่อสู่ใบหรือบนดองเลอะปีกำลังต่อสู้หรือบำระในประเทศเนียนโดยเชียในแอฟริกันบงในอันเดียหรือก็การต่อสู้ในประเทศอเมริกันเชมวยโลกมอร์ทินลิตเติ้งละพวกการต่อสู้เตรียมเตียสถิซิวิลในสหรัฐอเมริกาเชมวยโลกมอร์ทินลิตเติ้งคือจะการเตรียมเตียยกสถิมนุษย์จะชนชาติอเมริกันสบายขมายประชังตอบต่อเชมวยชนชาติอเมริกันสบายซอในขนมสหรัฐอเมริกาได้เจ็บประเทศเมียนประเทศจีนสควอลสถิสไลเพียบคลาคลาโนเปนุมาไฮแต่ตัวจะยางนากระดอยก่อนลูกมอร์ทินลิตเติ้งชมรุ่งเอาชนชาติอเมริกันสบายขมายเถื่อกาตัววาดอยพระหังสาเรียกกาตัวสุยกไอเกรกในประเทศจีนอันเดียเชื่อมวยลูกกองดีประชังประเทศอังกฤษคือดำใบประเทศอันเดียบานไอเกรกให้สังคมท้าประเทศจีนอันเดียนังเมียนสถิสไลเพียบลูกมหัตมะกองดีก็บานชมรุ่งเอาประชาชนอันเดียปราวิธีอหังสาประชังดังอาณาในกลุ่มนิยมอังกฤษได้เป็นลูกก่อเชื่อประเทศกำปองจับดามกรบสถิมนุษย์พ้องได้จำนายกาต่อสู้เตรียมเตียสถิสไรเพียบดังสะมาเพียบระเวียงสาสบายซอดังสาสบายขมายในแอฟริกันทบงก่อปุ่มเมียนตุ่มงวนทงวนโดยการเตรียมเตียในประเทศกัมพูชาได้ปลัวประเทศกัมพูชาโตตาให้เมียนประเทศจัดค้างโดยเจียวนฮานอยรุมโลบทิสไรเพียบมนุษย์จิตให้เมียนกรมอาควะคือเจียกรมกบฏเจ็ดประดักกาประกันระบบกรมนิคมากระหอมปลปฏิปีช่วยกรมเตาดอยมหาประเทศกรมนิชันได้เมียนนโยบายจักรปฏิสัตย์กิจมกเลือกัมพูชาหนึ่งมกเลือดำบอนลูกเนลสันมังดาลากับบานจมรุ่งอ้อยประเทศจิตสบายขมายปลาหังซาดำใบยกใจจมเนี่ยเลือการรังรุ่นในจนเจ็ดสบายซอได้ที่บอมพอดคือสัมปิดอันตรายเจ็ดแต่นอมอลุกเนลสันมังดาลานังประเจจิตแอฟริกันทบงสบายขมายเมียนใจจุ่มเนี่ยให้รวมรัวเฉมวยประเจจิตสบายซอขนองนโยบายสัจจะเพียบนังลึกแรงตัวตะวิ่งตะเมาสำหรับกัมพูชากัดพร้อมเปลี่ยนปารีมาไปใบตุลาหมดปอนปรำบุญรกายสมุยคือเจ้าอาวุธระบบประเจจิตขมายปลัวไว้ไว้ได้ขมายเตรียมเตี้ยคือท่านในขนมกัดปรมเปลียงนี่ต่างอ้อได้ความตรอดอยมหาอำนาจต่างพรำคลองไปพบลูกหนังจองกาสหประเจี๊ยดโดยเชียอนุญาตอาการประเจี๊ยดเตรียมเตี้ยไอเกรกหนังโปรณะเพียบตักได้ลบจาวในสันทิสัญญาเนียนเนียทเวเพียกี้เราเวียงยวนหนังขมายกระหอมฮอนแซนเชียเซมเฮงสมรันปานสวรรค์ละให้หนังทัวอย่างน้าเอาการประเจี๊ยดคลายเชียนิเตรอดบำราสันทิสไรเพียบในประเจี๊ยดขมายปัจจุบันโปรตาอาควะหนังยวนฮานอยหนังจันเปกังเกณฑ์น้อมคะแนนบอมพลิก
มันกรุบกับปรมเพียงปารีมาภายใบตลาบุญปอนประมวลกายสมวยนี่หรือกอมันบานกรุบไอบานเป็นเล็งเต้เปิบอาควะฮอนแสนคลายจะจุนประการในกัมปเชียกระดอบกระดับระบอบประเทศในยมตีปีทั่วไอกัมปเชียเมียนระบอบกบฏเชียดบัมราอาณาในกรมยวนฮานอยนั้นบัมราจะกระปอดสัตกัจจันนี่หายเชียกรุธนาห้าพยันตรายทำไมมวยเต็ดสำรับกัมปเชียบาอันตรายเจ็ดผมอาจดะสมเปียทงนทงเอาเตือเลือระบบอาควาฮอนแสนเตือเลือประเทศยวนฮานอยนั่งเตือเลือประเทศจันบานเตแต่สำคัญบอมพอดคือการเรือบอมรานในประเทศจัดขมายครุนไอแต่มาดองตัวเจียเกลมบาต้นซอยอย่างน่ากระดอยประเทศเจียในยมตีปีปัจจุบันเจ้าอุปกรณ์บอมราอาควาฮอนแสนบอมราอาณาในกรมยวนฮานอยนั่งบอมราจะกระปอดสัตว์กัจจันประกรมนัดอัตตะตถาบกุลโดยสลายเสียนุโดยหอนแซนโดยกรมตรอปองเวียโดยกรมสีแปะกรมจำกุดลวงได้เกณฑ์นอมคเนตดังอนตะหรืออังกาสหประชาชาติมนเกบานบัญจบเปสกะกรรมระบอกเกณฑ์กรรมปเชียคือดำไปสำรัดบานเอาไว้ไว้ครบแบบยังได้กรมสักในภูมิเชียนในยมกรมมณิขมายกระหอมปลปดหอนแซนช่างบ้านดำไปตรวจตรากรรมปเชียครองระบอบดักกากันเจ้าบริเตชันยุนมันยลพร้อมโดพลากัมปเชียอาจเจริญบอบนิเตรอดกรบสถิสไรเพียบในประเจจิตมาเจมนุสเจเตดูชนะกาบอมพลานทนเทียนทอมจิตกัมปเชียยางกกระกกเกรงครองเปิลปัจจุบันคือมอกปีอำนาจในการในระบอบอาควาออนแซนสอบทั้งไงคือกรมปวกเวียแต่งนี้ให้ได้เพลิดการในยกระดับดำกระเตะในกระปรมเปลืองปารีมาภัยใบตลาดมาปอนประบวนรายกายสับมวยหายบาดเจ็บนอมคเนบบำพลานทนเทียนปลดเตะกัมปเชียหลังงดหลังงงบรรจุนเตยประเตยวนบังหัวเตยประเตชันนอมคเนบปกระลุยเจียมวยมาฟยาเชียดหนังอันตรายเชียดเชียอกหญ้าเชียอดดอมเซนไนเชียปกายเจ้าปกายกรอบเปื้อให้ได้มันเมียนกัตยัวซอมเชียประเตสไรนิเตรอดนุลายคือเชียประเตกมันนี้กรอมอานาในกรมยวนฮานอยนั่งมาห้าประเทศกรมนี้ฉันไปกังโดยชนะการบำพลายรายนั่งเปรย์เชอร์ครบตุตีนี่ให้ได้อานยัดเอาเมตัวกายเจ้ากายกรอบเปื้อนนั่งอกยากรบตุตีเจ็บบอร์เตเชียมาฟยาบำราประยาวตัวกลุ่นในกัมพูชาหายอาควาสอสาอุทาประเทศฉันดอกกำจัยขมิ้นและคันรีไอประเทศเสรีเนียนีโดยเจ้าสหรัฐอเมริกาเก็บดอกกำจัยมิ้นและคันใต้กำจัยมิ้นและคันคือเกิดทั่วอย่างน่าสมอยอาควาฮอนแซนดังระบบกบฏจิตหลักการกรุบสถิเสรีเพียบในประเทศจีนปีพุ่งน้องลูกนี่ถนัดดักนอมในประเทศนิมวยนิมวยคือเกิดมิ้นเนี่ยตีมกเงี้ยบำรายประเทศจีนเรียงเรียงครุ่นปุ่มแมนเทวเชียมาฟยาชนประกาศบังการระบบกบฏจิตประกาศจีชวนประเทศจีนอายุไล่โดยในหายบานเชียอันตรายจีนองค์การสหประเทศจีน Global Witness Human Rights World APHO กรมประชาสิทธิมนุษย์องค์การสหประเทศจีนสหรัฐอเมริกาเอรอบออสเตรเลียเก็บดอนเตียระบบอาควาฮอนแซนครบตุตีเลือกแรงแต่อนาธิกรมยุนฮานอยนั่งระบบชั้นกรมนี้จะกระปดเศรษฐกิจได้ในแต่บรรทออช่วยอาควาฮอนแซนครบการในต่างอ้อตัวเจ้าอาคว่าบังการกาบอชนาทใบลกใบลอบ่อนลอมบ่อนพรมาเตจิตนูอันตรจิตก็ได้รีอาอำเภอปกรวยอานิเตรัตในระบบมาฟยาในเปิดปัจจุบันคือดำใบบำรามาจิตาพวกเวียเจจุนเปียเจมาฟยาให้เกณฑ์น้องเล็บบังการวับปัททอปกรรวยนิตอนดับเพียบน้องประเทศอานิเตรัตขมิ้นไอกระเรียขมิ้นปอระนาเพียบตักได้ดำใบประมูลทนเทียนทเวเจสมบัติตัวคลวนดำใบบำรากรัวซาอาควะกรมปะประเจจนยุนหายดาวกระดับก
กัมพูชีเลือกสถาบันรัฐเนียนเนตังอ้อโดยฉะนั้นเราเป็นตัวตัวบันเจจุมแนบประเจจขมายเตยแต่สาเรือตรอบสมบัติแต่งนี้ได้อันตรเจตเกเราเคยรวดบอกให้ตามระยะยูมันไรวอร์ดโรบบอลเวดเนสสหรัฐอเมริกสถาบันรัตนาเกียเชียร์ธเนียเกเชียร์หนึ่งอันตรเจตละดามใบประเจจขมายเตรียมเตี๋ยบอกไว้ทวีเจสมบัติกัมพูชีดามใบก่อสร้างนิติรัฐกรุบสถิสไรเพียบในประเจจขมายเชียร์มนุษย์เชียร์กรุบฉบับอันตรขนงสหกาเจมวยปรเจเจตเนียนเนียต่างอ้อขนงปิดพบโลกโกดายพมในปะเดวัตกาชุกคือดำใบดอสไรมหาพยนตรายรอบตัวสวัสดิ์มหายนี่คือเชียงกันลาสตวัตมหายดำใบก่อสร้างนโยบายทำไมมวยชาวเลือกโกกาใบยางขังเหลือหลายปะวัตกาชุกคำปนยลบอมพอไอประเจจขมายดังลือยลหายนอมเนตโตสูแต่งอ้อเนื้อบานสำราชพรุ่งกรรมประเจตรปรากำลังปีกรุบตีตีดำใบรมลมจนปลายกาอาควาออนแซนพ้องรมลมระบบปลายกาบำราบอร์เตยุนฮานอยนังบำราจักรปอดเศรษฐกิจจันพ้องหายไตรแต่สไฟเราเมียเกียดำใบก่อสร้างนิเตรัตปมแมนดำใบบำราบกกลหรือบำราปะปุนามวยเตี้ยไล่พรัวกัมพูชีดังประเจจิตขมายบานรองครัวสลับอหรอบเลียนเนี่ยเจ็ดมวยสะตะวัดหมกหายลำมอมประเทศเจ็ดค้างโดยเจียยวนโดยเจียจันโดยเจียประเทศไทยยุลเอาไว้ไว้ได้ประเจี๊ยจิตขมายจองบ้านในขนงสะตะวัดตีมาภัยมวยนิพองดำใบรุมล้มระบอบปลายกาก่อสร้างระบอบนิเตรัตกรุบสถิสไรเพียบในประเจี๊ยจิตขมายพรุ่งปฏิวัติกาชุบเมียนบาวจนาเจียนนักจักรกลดำใบอานวัดคือทวีเจมวยประเจี๊ยจิตขมายทวีได้ประเจจิตขมายดำใบบำราประยาวในประเจจิตขมายปุ่มแมนดำใบบำราไอกระจนบกกลหรือปะปุ่กรมนามวยนูไลคือยนตะกาชันแตะในประเจจิตขมายได้พระดลอำนาจอชนะดักน้อมตามนิติกาในมวยในมวยโดยชนะประเจจิตขมายตรนองพระกล่าวลางแต่งอ้อขเนียขนองจำเฮียนตีมวยคือในทงไงมาภัยประบุนกากราปีบอลดับประใบกลางมกนี้มันตรนองพระแต่บอชนาวดนักยานุกลเพียบเอาระบบอาควะฮอนแซนกบัดจัดรายการบรรโตอำนาจในการประเจียเตเต้ดำใบอันระเจียเกมเมียนกำลังดะสำเพียดแต่เลือระบบกบัดจัดรายการเปรย์ไซยงกันเจ้าอาณาในกลุ่มยวนบำราจักรปัตสัตกจันดำใบประกุลอำนาจมังอ้อยประเจียเจ็ดขมายเชื่อมจ้าอำนาจในการประเจียวิ่งกิเจการในยกในประเจียเจ็ดขมายแต่งมูลแต่งนักรองสลบแต่งนักกลายสลบให้ยืนรองจำมือท่าแต่อาควะเวียนดังปลายยุทธวิธีนาเตียกลายปีกาบอชนาทบันเล่มบันลอมขังมกนี่หายบาสันเจประเจียเจ็ดขมายเพื่อจานเพื่อแปะให้กาบันนอมคณิตแต่บอชนาทปลัวตัวเจประเจียเจ็ดขมายมันแต่บอชนาทหรือประเจียเจ็ดขมายแต่บอชนาทก็อาควะฮอนแซนเวียกลมเรียมอันตรเจียเวียกลมเรียมประเจียเจ็ดขมายถ้าเวียนดังกันอำนาจบันต่อเตี้ยตายอำเภอปลายกาแบบนี้เริ่มผมอาจเมียนชีวิตโตแต่มกเตี้ยบานไล่เวียนดังสลับโดยกันดาฟีสลับโดยสดัมฮุเซนหรือก็เตยประเจี๊ยจิตบันดังเวจาวโดยบันนาลีมูบารักมาโกสมูกาเบตละจุมเรียบเรียบบองโอนจนรวมจิตได้สนับบรรจุปฏิบัติการชุกแต่งขนมสลกแต่งกลายสลกโสมอกุล